សរសៃរបស់គ្នាអូខេឥឡូវខ្ញុំចង់ធ្វើការ review បន្តតាក់ទងនឹង motherboard ដែលខ្ញុំបាន maintenance វាគឺខ្ញុំបាន clean up វាដោយសារពីវីដេអូមុនខ្ញុំបានប្រាប់បងប្អូនគ្នាថាតាក់ទងនឹង motherboard ហ្នឹងគឺវាមានហៀទឹក CPU ជ្រាបនៅលើណាហើយអញ្ចឹងវាអាចឆ្លងអញ្ចឹងវាពេលដែលយើង boot Windows ចូលទៅលើ Windows គឺវាអត់ទៅទេគឺគាត់បើកមកគាំងអូខេអញ្ចឹងខ្ញុំបានលាងសម្អាតវារួចរាល់ហើយអូខេឥឡូវខ្ញុំធ្វើការចាប់គ្រឿងវាចូលវិញដើម្បី testing ដាក់វាចូលក្នុង motherboard ដើម្បី test វាថាវាដំណើរការវិញអូខេយ៉ាហើយនេះជាគ្រឿងរបស់វាអូខេនេះជា back plate ដែលយើងដាក់លើ case នេះគឺ M.2 យ៉ា M.2 របស់វានេះគឺជា CPU CPU របស់វាគឺ Intel Core i7 អូខេតោះឥឡូវខ្ញុំធ្វើការដាក់របស់គ្នាយ៉ាអូខេហើយនេះគឺជា RAM brand Corsair អូខេ Corsair DDR4 អូខេគឺមួយដើម 16G អញ្ចឹងគឺយើងដាក់4ដើម 64G អូខេអញ្ចឹងយើងធ្វើការដាក់វាទាំងអស់គ្នាអូខេ DDR4 យ៉ាអូខេឥឡូវយើងដាក់ RAM រួចរាល់ហើយយើងធ្វើការដាក់ CPU ទាំងអស់គ្នាអូខេយ៉ាអញ្ចឹង CPU យើងដាក់យើងត្រូវមើលវាមានកលៈនេះប្រាប់យើងសម្រាប់ពួក Core i7 គឺវាមានកលៈ2ហ្នឹងតែ Core i9 គឺវាមានកលៈ14អញ្ចឹងយើងមើលការដាក់វាហើយនឹងមើលសញ្ញាព្រួយវានេះនិងសញ្ញាព្រួយលើ motherboard ដាក់ជាវាយើងដាក់ខុសទៅមានបញ្ហាគេឡើយដាក់វាអស់គ្នាយ៉ាអញ្ចឹងគឺវាត្រូវហើយអូខេអញ្ចឹងខ្ញុំធ្វើការផ្អាប់វាទាំងអស់គ្នាយ៉ាអូខេហើយតបមកខ្ញុំធ្វើការដាក់ថ្មបាយ័អូខេអូខេទាំងអស់គ្នាបន្ទាប់ពីយើងធ្វើដាក់ថ្មបាយ័ហើយគឺខ្ញុំចាប់ផ្ដើមចាប់ M.2 ចូលអូខេឥឡូវខ្ញុំមកខ្ចៅ M.2 សិនអូខេនេះឥឡូវយើងធ្វើការចាប់ M.2 ចូលវិញអូខេយ៉ាតើមកយើងដាក់ខ្ចៅវាចូលអូខេឥឡូវយើងចាប់ឡើងទៅ M.2 ទាំងអស់គ្នាអូខេអូខេឥឡូវយើងបានចាប់ heatsink ហើយយើងធ្វើការដោត fan របស់វាទាំងអស់គ្នាអូខេយ៉ាអូខេឥឡូវយើងបានចាប់ហើយRAM Color Master 64G ទាំងអស់ហើយ heatsink CPU i7 យើងបានចាប់ចូលហើយនឹង
PCIe M.2 ក៏យើងបានចាប់ចូលដែរអូខេអញ្ចឹងយើងនៅធ្វើការវាដាក់ចូលទៅក្នុង cache របស់វាអូខេឥឡូវចឹងចាំទៅទៀតយើងជួបគ្នាក្នុងវីដេអូយើងចាប់ចូល សួស្តីអ្នកគ្នានេះជា PC ដែលមានបញ្ហា board អត់អាច display បានហ្នឹងគឺវាមានបញ្ហាដែលថាខ្ញុំយកទៅ clean up វា maintenance វាលើកមុនហ្នឹងអូខេឥឡូវខ្ញុំបានចាប់ចូលទៅក្នុង cache computer ហើយអូខេឥឡូវខ្ញុំដាក់បាច់យកដល់ទៀតអូខេហើយ RAM ខ្ញុំដាក់តែមួយដើមសិនទេគឺ RAM វានៅក្រៅអត់ខ្ញុំដាក់មួយដើមតែសិនហើយ fan ចំនៅខាងមុខ3នៅខាងក្រោយ1អូខេហើយ heat sink ឥឡូវខ្ញុំដាក់ RAM ទៅមួយសិនហើយខ្ញុំតេស្តវាទាំងអស់គ្នាអូខេឥឡូវខ្ញុំធ្វើការបើកវាសិនអូខេវាចាប់ដើមពុលហើយខ្ញុំនឹង select monitor ខ្ញុំយក HDMI ព្រោះដោយសារខ្ញុំដោតចូលទៅ monitor ខ្ញុំយក HDMI អូខេអញ្ចឹងខ្ញុំសេរីយក HDMI HDMI អូខេនេះ HDMI អូខេចឹងវាចាប់ដើមដំណើរការហើយអូខេ sorry អូខេឥឡូវខ្ញុំ select យក HDMI ហើយវាដើរដំណើរការ load មែនតើអូខេឥឡូវវា boot ចូល Windows ហើយអូខេកប់ឥឡូវមករបបដែលមានបញ្ហាគឺយើង fix ហើយអ្នកនរគ្នាអូខេហើយមើលបាន load មែនតើចឹងគឺយើងបាន fix វាហើយអូខេចឹងខ្ញុំធ្វើការដាក់ RAM វាតិចទៀតអូខេចឹងវីដេអូនេះមានតែប៉ុណ្្នឹងអូខេចឹងចាំជួបគ្នាវីដេអូក្រោយទៀតតាក់ទងនៅ PC gaming PC design ហើយតាក់ទងនឹងពពួក router wireless អូខេឥឡូវអ្នកនរគ្នាដែលចូលចិត្តកុំភ្លេចជួយ like ជួយ share អូខេអរគុណច្រើនដែលបានទស្សនា